បាទសំអនុញ្ញាតគោរពជំរាបសួរអលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍មកកាន់ការជជែកគ្នាសាស្ត្រជាថ្មីជាមួយនឹងនេតិព័ត៌មានអន្តរជាតិរបស់ក្រមកងឯកវ៉ាងថ្ងៃនេះផងដែរក្រមកងឯកវ៉ាងបានលើកយកនូវព័ត៌មានអន្តរជាតិថ្មីនឹងតនហាត់ការដើម្បីយកមកជម្រាបចាក់ជូនដល់បងប្អូនប្រិមិត្តឲ្យបានតំណាងស្ដាប់នូវទស្សនាដូចតទៅនេះហើយព័ត៌មានដំបូងនេះគឺដាក់ចំណងជើងថានាយករដ្ឋមន្ត្រីអ៊ីរ៉ាក់រងការធ្វើឃាតពីយុញ្ញោដែរគ្នាមនុស្សបើតែមិនបានសម្រេចនោះទេ យិនហោដែលគ្នាមនុស្សបើកຕົកពូពេញទៅដែលរំសើវបានវិប្រហាផ្ទុះទៅកាន់ផ្ទះរបស់នាយករដ្ឋមន្ត្រីអ៊ីរ៉ាក់នៅក្នុងគូដៅគឺសម្រាប់នាយករដ្ឋមន្ត្រីតែម្ដងគឺម៉ាសតាហ្វាអល់កាហេមីតែมันបានសម្ដែងនោះទេការវិប្រហាបញ្ការបេឡាំងដែលប្រឹកថ្ងៃទី7ខែវិច្ឆិកានៅវិមាននាយករដ្ឋមន្ត្រីកាត់ហេមីកំពុងទិញអ៊ីរ៉ាក់បានប្រកាសថានេះគឺជាការធ្វើឃាតដោយមានការកិត្តិទុកជាមុនក៏ប៉ុន្តែនាយករដ្ឋមន្ត្រីត្រូវបានជម្រះចាញ់ទៅកាន់តំបន់របៀបសវត្ថិភាពតាំងពីតំបិលីវាលិលិមិនគ្រោះថ្នាក់កាត់ឡើងនោះទេ មន្ត្រីរដ្ឋបាលឥរៈក៏បានបញ្ជាក់អំពីការវិប្រហា칼ូរីផងដែរថាប៉ុន្តែនៅยุគរដ្ឋមន្ត្រីមានសវត្ថភាពធម្មតាទេបុគ្គលិកសនសុខការពីវិមាននៅยุគរដ្ឋមន្ត្រីក៏បានរងរបួសក្នុងហេតុការណ៍ខាងលើនេះដែរនៅពេលនេះផងដែរมันទាន់មានក្រុមណាមួយចេញមកទៅទួស្គល់ថាជាសកម្មភាពវិប្រហារបស់ខ្លួននៅឡើយនោះទេ វិមាននយោបាយរដ្ឋមន្ត្រីអ៊ីរ៉ាក់គឺស្ថិតនៅក្នុងតំបន់បៃតងក្នុងរដ្ឋធានីបាដាដដែលជាទីតាំងតំបន់យឹមឡាបាតយ៉ាងតាំងតៃបំផុតដោយស្ថានទូតរបស់បរទេសជាច្រើននៅទីនោះ ពេលប៉ុននឹងការវិប្រហាខាងលើនេះអ្នកនាំពាក្យក្រសួងកាបរទេសរបស់អាមេរិកគឺលោក Ned Rist បានបញ្ជាក់ pon ថានោះគឺជាសកម្មភាពវិប្រហាភេតវគ្គកម្មហើយយើងបានថ្កោលទោសយ៉ាងខ្លាំងទៅដល់ការវិប្រហាបើខាងលើសម្ដៅទៅលើប្រមុខដឹកនាំជនខ្ពស់អ៊ីរ៉ាក់គឺលោក Ned Rist បន្តទៅទៀតសាររដ្ឋអាមេរិកបានសហការជាមួយនឹងកម្លាំងសន្តិសុខអ៊ីរ៉ាក់ដើម្បីស្រាវជ្រាវលើករណីវិប្រហាប៉នប៉ងធ្វើអត្តឃាតរបស់រដ្ឋមន្ត្រីខាងលើនេះយន្តហោះហត់ក្លននុយក្លេអែររបស់អាមេរិកហោះលើសមុទ្រចិនខាងត្បូង របាយការណ៍មួយនៅក្នុងកាសែត South China Morning Post បាននិយាយកាលពីថ្ងៃសកទី5ខែវិច្ឆិកាថាសារដ្ឋអាមេរិកបានបញ្ជូនក្បួនយន្តហោះយោធារួមទាំងយន្តហោះហាត់ក្លលនុយក្លេអ៊ែទៅកាន់សមរតិនកាន់ត្បូងការរេការនេះបានកាត់ឡើងមួយខែបន្ទាប់ពីនាវាមួយទឹកនុយក្លេអ៊ែរបស់អាមេរិកបុកភ្នំក្រោមទឹកនៅបាតសមរតិនកាន់ត្បូងកាលពីខែតុលា របាយការណ៍របស់ SCMP បានដកស្រង់សម្ដីអ្នកជំនាញមកពីមណ្ឌលប្រឹក្សាគ umn ិតមិនបញ្ចេញឈ្មោះមួយដែលផ្អាចលើរូបភាពកាយរណបដោយនិយាយថាក្បួនយន្តហោះយោធាអាមេរិករួមមានយន្តហោះ Constellation មួយគ្រឿងយន្តហោះហាត់ក្លលន uclea មួយគ្រឿងយន្តហោះរ៉ាដាស៊ើបអង្កេតការ E8C មួយគ្រឿងយន្តហោះលបាតសមុទ្រ P8A មួយគ្រឿងនិងយន្តហោះស៊ើបអង្កេតការ electronic EP3E មួយគ្រឿង ការពេលថ្ងៃទី2ខែតុលានាវិយមុយទឹក নিউ គ្លេអ៊ា USS Connecticut របស់អាមេរិកបានបុកភ្នំបាតសមុទ្រនៅសមុទ្រចិនកណ្ដាលបងឧបទ្ទវហេតុនេះបានកើតឡើងនៅសមុទ្រចិនកណ្ដាលបងនេះបានល្បីដល់គ្រប់ទីទីចិនបានថ្កោលទោសឧបទ្ទវហេតុនេះគ្មានការទទួលខុសត្រូវហើយបានទាមទារឲ្យប្រកាសថាតើមានការលេចឃ្លី নিউ គ្លេអ៊ាឬក៏អត់មកពីការបះតង្គិចនេះសាញ់អាប់ឧបករណ៍ធនសម្បត្តិប្រចាំឆ្នាំក្រោបដល់10ទីក្រុងធំៗរបស់ឥណ្ឌា រដ្ឋធានីឥណ្ឌាក្របដិនដប់ដែលផ្សែងអាប់ប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋសម្បារីរីនៅក្នុងពិធីបុណ្យសាសនាហិណ្ឌូនិងបានបញ្ចេញជួយផ្កាភ្លើងបើទោះបីជារីរដ្ឋាភិบาลហាំ៥ក្តីជាមួយគ្នានេះផងដែរប្រជាកសិករនៅតាមបណ្ដារដ្ឋបានដុតចម្បាំងបង្កឲ្យមានផ្សែងអាប់ក្របដិនដប់ពេញទីក្រុងទ្រល័យគុណភាពបរិយាកាស AQI នៅរដ្ឋធានីញូដេលីបានកើនឡើងដល់456ក្នុងចំណោមទ្រល័យពោះបំផុត500សម្រាប់អាកាសធាតុដកកខ្វក់ យ៉ាងណុបបានបង្រ្កាបជាច្បាស់ពីផលប៉ះពាល់យ៉ាងខ្លាំងដល់សុខភាពប្រជាពលរដ្ឋជាពិសេសពលរដ្ឋដែលមានបញ្ហាជំងឺផ្ទុយដង្ហើមហើយអ្នកឆ្លងជំងឺកូវីដ -19 អាចធ្លាក់ខ្លួនធ្ងន់ធ្ងរជាងនេះកម្រិតលម្អងទូលីម៉តក្នុងបរិយាកាសអាចបង្កឲ្យមានជំងឺផ្ទុយដង្ហើមបេះដូងមហារិសួតជាដំបនៅលើបណ្ដាញសង្គមពលរដ្ឋបង្រ្កាបពីការប្រួយបារំងយ៉ាងខ្លាំងអំពីអាកាសធាតុគ្រោះថ្នាក់ដល់សុខភាពនៅក្នុងរដ្ឋធានីញូដេលីដែលជាទីតាំងមានបរិយាកាសអាក្រក់បំផុតនៅក្នុងចំណោមទីក្រុងទាំងអស់នៅលើពិភព លោកនិរដៅរងាចិត្តមកដល់ហើយប្រជាពលរដ្ឋមួយរូបមានឈ្មោះថា파티유 ਸਿੰਘ បានបង្ហោះនៅលើបណ្ដាញសង្គម Twitter ថាស្ថានភាពអាកាសធាតុដ៏អាក្រក់នៅទីក្រុង New Delhi បានធ្វើឲ្យជីវភាពរស់នៅនៅក្នុងទីក្រុងកាន់តែជួបផលលំបាកជាងបានស្រូបយកខ្យល់អាកាសមានសារធាតុពុលជារៀងរាល់ថ្ងៃស្ថាប័នដឹកនាំបាននិយាយនិងខិតខំធ្វើឲ្យបរិយាកាសល្អឡើងវិញតែស្ថានភាពនៅតែដដែល Twitter អាស៊ីប្រជុំនិងសេតនហៈភិបត្រត្រជាក់ជៀងរាល់ឆ្នាំ បាតុភូតឡាលីណានៅចុងឆ្នាំនេះបានលេចឡើងបន្តទៀតដែលធ្វើឲ្យរដូវរងាឆ្នាំ2021និងឆ្នាំ2022កាន់តែត្រជាក់សេតិនហអាភិបជាមជ្ឈមមានទីតៀបជាងរដូវឆ្នាំកើតឡើងនៅក្នុងប្រទេសជប៉ុនកូរ៉េខាងត្បូងឥណ្ឌាត្រូវបានគេរំពឹងថានឹងធ្វើឲ្យវិបត្តិធមពុលនៅអាស៊ីកាន់តែធ្ងន់ធ្ងរ ក្នុងពេលនេះអាញាធរអូតូនីយមជន់ចិត្តចិននៅថ្ងៃទី6ខែវិច្ឆិកាបានរាយការណ៍ឲ្យដឹងថាផ្នែកខ្លះនៃភូមិខាងជើងនិងភូមិអេសានប្រទេសចិននៅថ្ងៃទី6និងថ្ងៃទី7នឹងទទួលរងនៃការចោទត្រជាក់និងការធ្លាក់ព្រិលយ៉ាងខ្លាំងផងដែរ បតាមមណ្ឌលអត្តនីយមជាតិចិនចាប់ពីថ្ងៃទី6ថ្ងៃទី7ខែវិច្ឆិកាការធ្លាក់ព្រឺយ៉ាងខ្លាំងខ្លាដែលអាចបង្កទៅជាផ្ជុះព្រិលត្រូវបានកៀបជាកថានឹងវិប្រហារផ្នែកខ្លះនៃតំបន់ស្វ័យញាតខេត្តសានិចទីក្រុងបេកាំងធានជីនខេត្តឡាវនិងនិងហូណាន ព្រិលធ្លាក់នៅតំបន់ខ្លះបានគណនេយថានឹងមានកម្ rash រហូតទៅដល់20សង់ទីម៉ែត្រឯណោះជុំវិញបញ្ហានេះក្រុមអ្នកសង្កេតការជាតិចិនបានជំរុញឲ្យតំបន់ដែលមានផលប៉ះពាល់ធ្វើការប្រុងប្រយ័ត្នខ្ពស់បំផុតទាក់ទងទៅនឹងការធ្វើចរាចរណ៍ការដឹកជញ្ជូននិងការគ្រប់គ្រងធម្មពលជាដើមអាកាសយានិក4រូបត្រៀមចុះពីស្ថានីយអវកាសអន្តរជាតិ ISS មកលើផែនដីវិញ អង្គការ NASA នៅថ្ងៃទី5ខែវិច្ឆិកាបានប្រកាសថាអាចជាអ្នកបុររូបនៅលើស្ថានីយ៍អវកាសអន្តរជាតិ ISS នឹងវិលត្រឡប់មកផែនដីវិញក្នុងសប្តាហ៍ក្រោយបន្ទាប់ពីធ្វើការនៅលើស្ថានីយ៍អវកាសអស់រយៈពេលជាង6ខែកន្លងមកតាមការប្រកាសរបស់ NASA យានអវកាស Crew-2 នឹងចុះចតនៅលើផែនដីនៅវេលាម៉ោង7:40នាទីព្រឹកថ្ងៃទី8ខែវិច្ឆិកាវេលាម៉ោងដែលស្ថិតនៅក្នុងប្រទេសអាមេរិកស្ថិតនៅឆ្នេរសមុទ្រ Florida ក្រមអាកាសយានិកបន្តបន្ទាប់នឹងឡើងទៅកាន់ស្ថានីយអវកាសតាមយានក្រៅស្រីដើម្បីបំពេញការងារជាបន្តតាមគម្រោងក្រមអាកាសយានិកថ្មីនឹងឡើងទៅកាន់ស្ថានីយអន្តរជាតិនាថ្ងៃទី10ខែវិច្ឆិកាក្រោយប្រកាសជាច្រានលើកដោយសារបញ្ហាអាកាសធាតុ ភារកិច្ចរបស់ยาน Crew-2 និង Crew-3 ស្ថិតនៅក្នុងគម្រោងសហប្រតិបត្តិការរវាង NASA និងក្រមហ៊ុន SpaceX កាលពីខែវិច្ឆិកាឆ្នាំ2020 NASA បានផ្ដល់លិខិតទទួលស្គាល់ពីគម្រិតសวัสดิភាពដល់ยานអវកាស Crew Dragon របស់ក្រុមហ៊ុន SpaceX អនុញ្ញាតឲ្យហោះហើរជាប្រចាំ បានលើកស្រ័យនិងកញ្ញាព័ត៌មានអន្តរជាតិដែលជ្រាបជូនក្នុងក្រមការងារនៅពេលនេះក៏បានមកដល់ទីបញ្ចាំក្រមការងារសូមអស្ចារ្យនិងអភ័យទោសផងដែរសម្រាប់ពុកម៉ែបងប្អូនដែលតែងតែតាមដានស្តាប់និងទស្សនារាល់កម្មវិធីល្អៗរបស់ក្រមការងារសម្រាប់ព័ត៌មានទាំងនេះក្រមការងារមិនអាចដាក់រឧបភិបបានតាមដានសាច់រឿងបាននោះទេ ក្រមការងារវាយសូមអញ្ជើញផងដែរថាឥឡូវនេះក្រមការងារវាយបានបង្កើតជាក្នុងគណៈកម្មាធិការថ្មីបន្ថែមទៀតសម្រាប់បុកមាយបងប្អូនដែលតែតិកម្មត្រួតរ៉គណៈកម្មាធិការរបស់ក្រមការងារវាយគឺគណៈកម្មាធិការជីវិតពិតនិងគណៈកម្មាធិការដោះស្រាយបញ្ហាប្រសិនបាទបុកមាយបងប្អូនមានជីវិតពិតបែបណោះហើយចង់ចាត់ដំណ lägt មកកាន់ក្រមការងារវាយដើម្បីក្រមការងារវាយចាត់ដំណ lägt ទៅកាន់បងប្អូនប្រិមិត្តយើងនទីទីន បងប្អូនប្រិយមិត្តអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលក្រុមការងារវាយបានដាក់នៅក្នុងវីដេអូនេះហើយដើម្បីចូលទៅដល់វីដេអូនោះបានបងប្អូនប្រិយមិត្តគ្រាន់តែចុចលើ link ដែលក្រុមការងារវាយបានដាក់នៅក្នុង description នៅខាងក្រោមវីដេអូរបស់ក្រុមការងារវាយដើម្បីចុច link នោះបានបងប្អូនប្រិយមិត្តគ្រាន់តែចុចលើសញ្ញាព្រួញតូចមួយដែលនៅខាងក្រោមខាងស្តាំដៃនៃវីដេអូរបស់ក្រុមការងារវាយបងប្អូនប្រិយមិត្តចុចលើសញ្ញាព្រួញនោះទៅនឹងលូត link ដាក់ខាងមុខសរសេរជាភាសាខ្មែរនិងខាងក្រោយសរសេរជាភាសាអង់គ្លេស ព្រចិនបាទពុកម៉ែបងប្អូនស្រឡាញ់និងចូលចិត្តកម្មវិធីណាមួយនេះរបស់ក្រមកាវិវពុកម៉ែបងប្អូនអាចចិច្លឺលਿੰងទាំងអស់នោះបានសម្រាប់ពរមីនដែលក្រមកាវិវបានដកស្រង់យកមកជម្រាបចែកជូនដល់បងប្អូនប្រិមិត្តនៅពេលនេះគឺសិតតាចេះពរមីនដែលអាចទុកចិត្តបានព្រោះក្រមកាវិវបានដកស្រង់ចេញពីគិហាតម្ព័រ CEN និងគិហាតម្ព័ររដ្ឋស្មីកម្ពុជាសម្រាប់នតិផ្ដោតជូននូវពរមីនអន្តរជាតិរបស់ក្រមកាវិវនៅពេលនេះក៏បានមកដល់ទីបញ្ចំសូមអរគុណ